អង្គការទស្សនពិភពលោក World Vision បានចេញរបាយការណ៍ថ្មីមួយដោយផ្ដល់ជាអនុសាសន៍ថាកម្ពុជាត្រូវបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនចំនួន10ដងដើម្បីអាចតភ្ជាប់បណ្ដាញទឹកស្អាតតាមបំពង់ឲ្យពលរដ្ឋខ្មែររស់នៅតាមទីជនបទអាចប្រើប្រាស់បានទាំងអស់គ្នានៅក្នុងឆ្នាំ2030 World Vision បានមើលឃើញថាតំបន់ជនបទដែលប្រជាពលរដ្ឋខ្មែរភាគច្រើនរស់នៅតែប្រឈមនឹងបញ្ហាសំខាន់ៗក្នុងការទទួលបានទឹកស្អាតប្រើប្រាស់យោងតាមរបាយការណ៍របស់អង្គការទស្សនពិភពលោកអន្តរជាតិចេញផ្សាយនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2024វិស័យទឹកស្អាតនិងអនាម័យនៅកម្ពុជាមានភាពរីកចម្រើនក្នុងរយៈពេល10ឆ្នាំកន្លងមកនេះតែការទទួលបានបណ្ដាញទឹកស្អាតប្រើប្រាស់របស់ពលរដ្ឋនៅតាមទីជនបទភាគច្រើននៅតែជាបញ្ហាចោទដដែលត្រង់ចំណុចនេះអង្គការទស្សនពិភពលោកជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបង្កើនកិច្ចខិតខំប្រឹងប្រែងចំនួន10ដងដើម្បីធ្វើយ៉ាងណាឲ្យពលរដ្ឋរស់នៅតាមទីជនបទទាំងអស់មានបណ្ដាញទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ត្រឹមឆ្នាំ2030និងដើម្បីសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទី 6.1 ស្ដីពីទឹកស្អាតនិងអនាម័យលោកស្រិនពុទ្ធីប្រធាននាយកដ្ឋានផ្គត់ផ្គង់ទឹកស្អាតជនបទនៃក្រសួងអភិវឌ្ឍជនបទបានឲ្យដឹងថាក្រសួងកំពុងបន្តសហការជាមួយដៃគូអភិវឌ្ឍនិងអង្គការក្រៅរដ្ឋាភិបាលដោយបន្តវិនិយោគនិងគាំទ្រគំនិតផ្ដួចផ្ដើមទាំងឡាយដើម្បីធានាថាពលរដ្ឋខ្មែរគ្រប់រូបពិសេសពលរដ្ឋរស់នៅតាមទីជនបទទទួលបានប្រភពទឹកប្រកបដោយសុវត្ថិភាពនិងអាចទុកចិត្តបានចំណែកលោក Jenness Emmanuel Crinting នាយក World Vision ប្រចាំនៅកម្ពុជាបានអះអាងថាលោកបដិញ្ញាបន្តជួយសហគមន៍ងាយរងគ្រោះបំផុតក្នុងប្រទេសកម្ពុជាឲ្យទទួលបានទឹកស្អាតប្រើប្រាស់ក្នុងគោលដៅធ្វើឲ្យប្រសើរឡើងនៅសុខុមាលភាពបង្កើនការអប់រំនិងជួយដល់កំណើនសេដ្ឋកិច្ចជាតិខ្មែរទន្ទឹមគ្នានេះរបាយការណ៍របស់អង្គការទស្សនពិភពលោកបានបង្ហាញឲ្យឃើញពីការរីកចម្រើននៃលទ្ធភាពទទួលបានទឹកស្អាតប្រើប្រាស់សម្រាប់សហគមន៍ជនបទនៅកម្ពុជាជាក់ស្ដែងចាប់តាំងពីឆ្នាំ2015អង្គការមួយនេះបានគាំទ្រការកសាងនិងគ្រប់គ្រងប្រព័ន្ធចែកចាយទឹកស្អាតតាមបំពង់ខ្នាតតូចដល់សហគមន៍ចំនួន125ដែលតភ្ជាប់ភូមិចំនួន329និងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋជាង 137,000 នាក់មកពី 27,503 គ្រួសារតាមរយៈវិធានការគាំទ្រទាំងនេះអង្គការទស្សនពិភពលោកសង្កេតឃើញថា 97% នៃបណ្ដាញចែកចាយទឹកស្អាតតាមបណ្ដាញបំពង់ខ្នាតតូចដែលខ្លួនបានគាំទ្រកំពុងដំណើរការប្រកបដោយប្រសិទ្ធភាពរួមទាំងផ្ដល់អត្ថប្រយោជន៍ជាច្រើនទៀតដល់គ្រួសារដែលងាយរងគ្រោះនិងមានប្រាក់ចំណូលទាបតែទោះជាយ៉ាងណាអង្គការទស្សនពិភពលោកនៅតែមើលឃើញពីបញ្ហាប្រឈមមួយចំនួនដែលធ្វើឲ្យការតភ្ជាប់បណ្ដាញទឹកស្អាតដល់ពលរដ្ឋរស់នៅតាមទីជនបទត្រូវរាំងស្ទះដូចជាកត្តាហិរញ្ញវត្ថុគណនេយ្យភាពសង្គមនៅមានកម្រិតនិងផែនការរយៈពេលវែងនៅមិនទាន់គ្រប់គ្រាន់